ថៃដឹកជញ្ជូនផ្លែឈើរាប់រយឡានក្នុងមួយថ្ងៃឆ្លងកាត់ទៅវៀតណាមតែថ្ងៃនេះក៏ស្ទះនៅព្រំដែនក្រោយកម្ពុជាបាត់សូមបងប្អូនកសិករថៃដែលកំពុងប្រមូលផលទៅតវ៉ាជាមួយយោធាថៃដោយខ្លួនឯងសម្ដេចតេជោហ៊ុនសែនប្រកាសគាំទ្រចំណាត់ការរបស់រាជរដ្ឋាភិបាលក្នុងការបិទច្រកដូងនៃព្រំដែនកម្ពុជាថៃក្នុងខេត្តបាត់ដំបងសម្ដេចតេជោហ៊ុនសែនតាមរយៈបណ្ដាញសង្គមផ្លូវការនៅរសៀលថ្ងៃទី13ខែមិថុនាឆ្នាំ2025នេះបានប្រកាសគាំទ្រចំណាត់ការរបស់រាជរដ្ឋាភិបាលក្នុងការបិទច្រកដូងនៃព្រំដែនកម្ពុជាថៃនៃខេត្តបាត់ដំបងខ្លឹមសារបង្ហោះផ្សាយរបស់សម្ដេចតេជោមានដូចតទៅខ្ញុំសូមគាំទ្រដល់ចំណាត់ការរបស់រាជរដ្ឋាភិបាលក្នុងការបិទច្រកដូងនៃព្រំដែនកម្ពុជាថៃនៃខេត្តបាត់ដំបងថៃដឹកជញ្ជូនផ្លែឈើរាប់រយឡានក្នុងមួយថ្ងៃឆ្លងកាត់ទៅវៀតណាមតែថ្ងៃនេះក៏ស្ទះនៅព្រំដែនក្រោយកម្ពុជាបាត់សូមបងប្អូនកសិករថៃដែលកំពុងប្រមូលផលទៅតវ៉ាជាមួយយោធាថៃដោយខ្លួនឯងព្រោះកម្ពុជានឹងបើកច្រកនេះឡើងវិញតែពេលណាច្រកព្រំដែនទាំងអស់ដែលយោធាថៃបិទជាឯកតោភាគីសម្រួលដូចមុនពេលបិទយើងស្គាល់បញ្ហានេះយូរហើយតែយើងមិនចង់រំខានការរកស៊ីរបស់ប្រជាជនតែពេលនេះវាដល់ពេលហើយដែលយើងត្រូវឆ្លើយតបដោយវាយបកលើចំណុចតូចៗ3ប៉ុណ្ណោះគឺទី1ឈប់ទិញអ៊ីនធឺណិតទី2ឈប់ឲ្យបញ្ចាំងភាពយន្តថៃក្នុងទឹកដីកម្ពុជានិងទី3បិទច្រកដូងដែលមានផលប៉ះពាល់ផ្ទាល់ដល់កសិករដាំផ្លែឈើនេះជាសកម្មភាពឆ្លើយតបរយៈពេលមិនដល់12ម៉ោងរបស់កម្ពុជាឥឡូវធីមវាយមានប្រាក់ហើយគឺស្បែកសមុទ្ររលោងសបែបមានសុខភាពល្អនិងជួយព្យាបាលស្បែកខូចៗជាពិសេសគឺស្បែកដែលងាយរងប្រតិកម្ម